បាទ hello hello បងប្អូនអស់គ្នាបាទតែងតាមដានទស្សនាពីផ្ទះខ្ញុំចង្ការអីក៏រស់នៅរបស់ខ្ញុំឡើយខ្ញុំថតពេលយប់អានេះខ្ញុំអង្គុយផារីអូនៅក្រៅផ្ទះបាទអត់មានភ្លើងទេគឺភ្លើងនៃផ្ទះខ្ញុំផ្លុំផ្លុំនៅខាងក្រៅគឺមើលទៅអត់ឃើញឬអត់ឃើញទេបាទហើយអញ្ចឹងរស់នៅតាមព្រៃភ្នំបាទប៉ុន្តែនៅខាងក្រៅផ្ទះខ្ញុំនោះក៏មិនព្រៃពធុំទេទៅធ្វើប្រហែលជា2ឆ្នាំនេះទេកាយដីកាយអី3ឆ្នាំហ្នឹងបាទហើយដើមព្រៃស្លុបហើយអត់មានពលឺភ្លើងចេញមកឃើញអញ្ចឹងហើយអត់មានមេឃនេះចាំងអញ្ចឹងហ៎បាទហើយងាត់ស្លុបតែម្ដងហើយបាទអ្នករស់នៅដូចខ្ញុំអញ្ចឹងវាខ្លាចរស់នៅអត់កើតទេគឺនៅតែក្នុងផ្ទះទេហើយទៅមុខផ្ទះក៏អត់មានភ្លើងមានភ្លើងមួយហើយថ្ងៃនេះវាមានសម្លេងឡានបន្តិចដោយសារ weekend ណាបាទប្រសិនជាអត់ weekend បាទអត់មានសម្លេងដែលឡានយើងទៅគឺស្ងាត់ហ្មងនៅស្ដាប់បាទស្ដាប់សម្លេងពេលយប់តិចមើលនៅផ្ទះខ្ញុំក្រោយផ្ទះបាទហើយខាងមុខខ្ញុំដាក់សូឡាមួយរៀងភ្លឺបាទទៅមុខនេះបាទគណថាខ្ញុំចែកសម្លេងវត្តរស់នៅអាមេរិកគឺយើងមានជំនឿក្នុងនៅតែយើងចង់រស់នៅមិនបាទមានតែមានជំនឿបងនេះខ្វាយបាត់តែនៅក្នុងទីក្រុងនត់នត់នេះនត់ខាងឡាញណាបាទមែនទីក្រុងតឡុកណាប៉ុន្តែទីក្រុងនេះភាគច្រើនគ្របដណ្ដប់ទៅដោយព្រៃបាទច្រើនណាគ្រប់ទីគ្រប់កន្លែងទាំងអស់ក៏តែនៅនឹងក៏ថាក្នុងទីក្រុងនេះអាភាពរីកចម្រើនខ្ញុំនិយាយទៅថាជា 25% ទេបាទគ្រាន់តែបើកចេញទៅបន្តិចទៅបាទនឹងឃើញភ្នំឃើញសតវិព្រៃហ្មងភ្នំហើយយើងឡើងភ្នំដើមឈូធំធំអញ្ចឹងទៅហើយសបោជ្រោះបាទស្ងាត់ជំងំអញ្ចឹងទៅបើទៅអត់មានភ្លើងមានអីវាស្លុបហ្មងស្លុបក្នុងព្រៃសត្វព្រៃហ្មងវាបោថ្មដាធំធំបាទនៅខ្ញុំមានឱកាសខ្ញុំបើទៅខាងថ្មដាធំធំវាពូពូទៅលើយើងបើជាច្រើនបើកជើងភ្នំចលងភ្នំឬក៏ឡើងភ្នំអញ្ចឹងណាបាទអ្នកតែចាស់ចាស់ហ្នឹងខ្ញុំតែងតែថតចាយដល់មើលជីវិតនេះក្នុងការរស់នៅក្នុងជីវិតពិតពិតរបស់យើងបងប្អូនគ្នាហ្នឹងជាជំរឿនដែលយើងរឹងរស់នៅរបៀបណាបាទហើយនៅអើកន្លែងនេះគឺវារីកចម្រើនមែនក្នុងទីក្រុងប៉ុន្តែវាអត់ជាប់ចរាចរណ៍អ៊ូអទេបាទជាប់ចរាចរណ៍ពេលតែព្រឹកម៉ោង7អីហ្នឹងម៉ោង5 6 7 8ហ្នឹងគាត់ហ្នឹងជាជឿនស្ងាត់វាអត់មានចរាចរណ៍អីដល់ទីចូលហ្នឹងវានៅតែស្រុកព្រៃអដែលព្រៃភ្នំជ្រោះជ្រោងដងអូអដែលហ្នឹងឯងការរីកចម្រើនប្រមាណឆ្នាំនេះច្រើនតែខ្ញុំរស់នៅផ្ទះនេះតាំងពី2002ណាខ្ញុំមកពីប្រទេសស្វេនញ៉ាតិចពេកស្វេនញ៉ាក៏ប្រៃដូចគ្នាប៉ុន្តែ
នព្រៃអត់ទៅមានភ្នំចលងដូចនៅនេះទេបើទៅអាឡិនថោនមិនមានណាទីទៅទៅនៅនេះបោកភ្នំបោកខុកទីនោះមានជ្រោះមានអីជ្រោះណាបាទអញ្ចឹងបានខ្ញុំផ្ដិតចែកគ្នាដើម្បីបានទស្សនានៅស្ដាប់សំឡេងពេលយប់តិចតើជាមួយខ្ញុំរីកាមេរ៉ាទៅនេះភ្លឺ3មីតតែកន្លែងនេះជាការខ្ញុំមើលអត់ឃើញទេមែនហើយផ្ទះខ្ញុំនេះអត់បើកភ្លើងទេថារីអូខ្ញុំហ្នឹងងាត់ស្លុបទៅវិញតាភ្លើងតិចនៅកន្លែងនៃបឺអូខែនូចវិញមើលទៅស្លុបហ្មងអត់ឃើញអីទេហើយនិយាយទៅផ្ទះខ្ញុំនេះនៅអត់ដែរណាហ៊ានចេញមកក្រៅអីចេះហ្នឹងងឹតពេកគេគាត់ចេញមកផ្លែគេទៅវិញអត់មានខ្ញុំទៅចូលចិត្តអញ្ចឹងទៅខ្ញុំជាគุยនៅលេងហ្នឹងទៅបើងឹតអីងឹតទៅវាអត់ដូចនៅយូរយូរទៅទៅអត់ខ្លាចដែរបើបងប្អូនធ្លាប់រស់នៅហ្នឹងខ្លាចបើព្រោះវាព្រៃស្រោងវាមើលទៅគួរឲ្យខ្លាចបើខ្ញុំអរវិញមានចំណុចខ្លះយើងខ្លាចចំណុចខ្លះយើងខ្លាចដែរបាទប៉ុន្តែចំណុចមួយខ្ញុំមកដែរចុះទៅជ្រោះហើយពីយប់អាហ្នឹងអត់អាហ្នឹងខ្លាចដូច scary movie អញ្ចឹងណាបាទហើយនេះគ្រាន់តែក្នុងការចែករំលែកការរស់នៅផ្សេងផ្សេងគ្នាអញ្ចឹងណាបាទចំណងចំណូលចិត្តតាមពិតរឲ្យមើលទេសភាពអីវាមិនឃើញទេប៉ុន្តែវាជាប់សាច់រឿងនៅក្នុងដែងខ្ញុំថារស់នៅតាមព្រៃជាភ្នំជ្រោះអញ្ចឹងទៅតែវាមានការជួបចិត្តរស់នៅអញ្ចឹងហើយខ្ញុំថតឲ្យគួរស្បគ្រប់ហ្មងពេលយកមិនអីមិនឲ្យឆ្ងល់សាក់សួរច្រើនណាបាទហើយលឺសូរថាសត្វយំអញ្ចឹងទៅពេលយកស្ងាត់ជំមមែនតើណាបាទស្ងាត់ងាត់ពីដើមការគេអត់ធ្វើផ្លូវនៅនេះគឺអត់មានលឺសំឡេងម៉ូតូឡាននេះទេវាគ្របដណ្ដប់ទៅដោយព្រៃហ្នឹងបើមានសំឡេងឡាននោះខ្ទัวលឺដើមឈើហើយសំឡេងអីអីខ្ទัวបាទសូមខ្ទัวខ្ទัวគួរខ្លាចបាទមិនទទួលគួរបាំងព្រៃវារជួយព្រៃយកតែដើមឈើវាដួលលំអស់ច្រើនដោយសារទឹកជ្រោះហូរច្រោះមកវាដួលហើយអាដើមខ្ញុំមានការនឹងថតឲ្យមើលដើមធំមកដួលទៅនៅដួលអស់ពីបីដើមអាដើមជឿពុះពុះហើយមួយទៀតខ្ញុំកាត់ដើមជឿធំធំចោលអស់ទាំងច្រើនខ្ញុំឲ្យស្លុបពេកឲ្យវាឆ្លាស់ខ្លះទៅធ្វើជូនធ្វើអីទៅឲ្យមានការដែលខ្លះខ្លះទៀតទៅតាមតាមតាមអីទៅវាមានលឺពីដើមស្លុបយើងចូលមកទាំងថ្ងៃទាំងយប់វាស្លុបហ្មងស្លុបងាត់ហើយមកលុកតិឆៃតិចស្រួលហ្នឹងតិចនឹងថាជិតជ្រោះមកតិចស្រួលតែតាអាចារ្យចង់បានពលឺដាំផ្លែលុកឲ្យខ្លះនេះខ្ញុំកាត់ចោលខ្លាំងសួរខ្ញុំហ្នឹងគឺ
ដើមឈើច្រើនដើមបាទមុខផ្ទះខ្ញុំក៏អញ្ចឹងដើមឈើច្រើនកាត់ចោលអស់ក៏ទៅកាត់ឲ្យមុខមួយទៀតដែរអញ្ចឹងក៏ស្ដាប់ជាបន្តហើយក៏បានដឹងនៅសាច់រឿងរ៉ាវពីយុគពីថ្ងៃពីល្ងាចអីបាទថតឲ្យមើលជីវិតរស់នៅអញ្ចឹងបាទអ្នកដែលចង់មកនៅទីនេះសាកសួរទៅក៏ខ្ញុំអាចប្រាប់ព្រោះមានទីកន្លែងរស់នៅច្រើននៅតាមភ្នំតាមជ្រោះយើងភ្នំបាទយើងអាចរស់នៅក្នុងទីក្រុងទីក្រុងឬមួយក៏រស់នៅតាមរបៀបបាទតែស្រែចម្ការស្ងាត់ព្រោះស្រែចម្ការបើចម្ការស្ងាត់យូរយូរផ្ទះមួយផ្ទះមួយមកដាច់ចន្ទុយនៃផ្ទះមួយបើទៅអត់មានផ្ទះសោះបាទនៅកន្លែងចម្ការបាទធំណាស់យ៉ាងអរគុណច្រើនបាទតាមការចែកដំណើរជីវិតរស់នៅរបស់អាលីណាអេនម៉ៃកូនៅក្នុងពេលយប់បាទមិនឃើញមានអីទេឃើញតែមានផ្លុំផ្លុំនៃបហូតខ្ញុំមួយនឹងឯងនេះនឹងយឹតអស់ហើយបាទយ៉ាងអរគុណច្រើនបានស្ដាប់សំឡេងផ្សេងផ្សេងនឹងការរស់នៅទីនេះពេលយប់ជាមួយខ្ញុំហើយ